បាទលោកសុខខេងបានប្រមានដាក់ពីនៃមន្ត្រីយោធានិងមន្ត្រីស៊ីវិលដែលពាក់ព័ន្ធទៅក្នុងការកាប់រៀនទន្ទ្រានកាន់កាប់ដីព្រៃខុសច្បាប់នៅខេត្តមណ្ឌលគិរីនៅថ្ងៃទី6ខែតុលាឆ្នាំ2020នេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខខេងបានស្នើទៅលោកទៀបាញ់ឲ្យដាក់ពីនៃលើឧត្តមសេនីយ៍យោធាកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងកូនចៅ12នាក់ដែលបានបង្កឲ្យមានភាពអនាធិបតេយ្យនិងរំលោភទន្ទ្រានកាន់កាប់ដីព្រៃរបស់រដ្ឋនៅខេត្តមណ្ឌលគិរីកាលពីពេលថ្មីៗនេះជាងនេះទៅទៀតលោកសុខខេងក៏បានសម្រេចដាក់ពីនៃមេឃុំ3រូប1អ្នកស្រីថ្វាន់ត្រែលមេឃុំសែនមនោរម្យលោកពឿពេមេឃុំស្រែព្រះលោកបុត្រសំអែលមេឃុំស្រែខ្ទុំដែលនឹងត្រូវអនុវត្តទណ្ឌកម្មវិន័យស្របតាមបញ្ញត្តិមាត្រា85នៃច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ដែលបានពាក់ព័ន្ធទៅនឹងការកាប់រៀនទន្ទ្រានកាន់កាប់ដីព្រៃរបស់រដ្ឋនៅខេត្តមណ្ឌលគិរីនេះផងដែរលោកបញ្ជាក់ថាការអនុវត្តទូទាត់ទៅតាមច្បាប់ចំពោះមន្ត្រីទាំងឡាយដែលបានប្រព្រឹត្តខុសនឹងច្បាប់របស់រដ្ឋគឺជាការបង្ហាញឲ្យឃើញពីវិធានការដ៏មឹងម៉ាត់របស់រដ្ឋាភិបាលកម្ពុជានិងមេរៀនសម្រាប់មន្ត្រីមួយចំនួនតូចដែលមិនបម្រើផលប្រយោជន៍ពលរដ្ឋដោយស្មោះត្រង់និងមិនបំពេញតួនាទីភារកិច្ចឲ្យបានត្រឹមត្រូវហើយវិធានការនេះក៏ទទួលបានការសាទរពីពលរដ្ឋផងដែរការដាក់ពីនៃនេះធ្វើឡើងក្រោយពីមានរបាយការណ៍របស់ក្រសួងបរិស្ថានស្ដីពីការកាប់រៀនដុតឆ្កាទន្ទ្រានកាន់កាប់ដីព្រៃខុសច្បាប់ក្នុងតំបន់ការពារធម្មជាតិកែវសីមាថាមានការពាក់ព័ន្ធនឹងថ្នាក់ដឹកនាំនិងមន្ត្រីមួយចំនួននៅខេត្តមណ្ឌលគិរីគឺឧត្តមសេនីយ៍យោធាកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងកូនចៅ12នាក់និងមេឃុំ3រូបប៉ុន្តែពួកគេបានសារភាពកំហុសថាខ្លួនពិតជាបានកាប់ទន្ទ្រានដីព្រៃខុសច្បាប់និងបានធ្វើកិច្ចសន្យាប្រគល់ជូនរដ្ឋវិញព្រមទាំងសន្យាថានឹងចូលរួមការពារព្រៃឈើថែមទៀតផងពាក់ព័ន្ធនឹងបញ្ហានេះលោកហ៊ុនសែនបានសម្រេចប្រគល់សមត្ថកិច្ចជូនក្រសួងការពារជាតិដើម្បីមានវិធានការស្របតាមផ្លូវច្បាប់និងវិន័យកងយុទ្ធពលខេមរៈភូមិន្ទយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងការកាប់រុករានដីព្រៃនេះលោកណយស្រូនសមាជិកព្រឹទ្ធសភាគណបកប្រជាជនកម្ពុជាដែលរកឃើញថាបានកាន់កាប់ដីព្រៃដោយខុសច្បាប់ស្ថិតនៅក្នុងខេត្តមណ្ឌលគិរីបានដោយប្រើប្រាស់តួនាទីអំណាចនិងឥទ្ធិពលរបស់ខ្លួនជាសមាជិកព្រឹទ្ធសភាគម្រាមមន្ត្រីមូលដ្ឋានឲ្យចុះហត្ថលេខាលើឯកសារដីធ្លីដែលពុំស្របច្បាប់របស់ខ្លួនគឺមិនបានទទួលរងនៅការពិន័យតាមផ្លូវច្បាប់នោះទេផ្ទុយទៅវិញត្រឹមតែធ្វើការអប់រំណែនាំពីក្រសួងមហាផ្ទៃតែប៉ុណ្ណោះនៅថ្ងៃទី6ខែតុលានេះក្រុមអង្គការសង្គមស៊ីវិលរិះគន់ថាការអនុវត្តច្បាប់នេះគ្មានតម្លាភាពនិងគ្មានយុត្តិធម៌នោះទេរវាងមន្ត្រីថ្នាក់ទាបនិងមន្ត្រីជាន់ខ្ពស់ពួកគេនិយាយថាមន្ត្រីរូបណាក៏ដោយឲ្យតែល្មើសច្បាប់ត្រូវតែទទួលទោសតាមបទល្មើសរបស់ពួកគេដែលបានប្រព្រឹត្តដោយគ្មានការលើកលែងជាដាច់ខាតព្រោះច្បាប់មានអំណាចសម្រាប់អនុវត្តទៅលើមនុស្សគ្រប់រូបដោយមិនប្រកាន់ឋានៈឬតួនាទីឡើយចំណែកក្រុមសកម្មជនការពារបរិស្ថានអះអាងថាបទល្មើសព្រៃឈើទាំងនេះកើតឡើងព្រោះតែមានក្រុមឈ្មួញព្រៃឈើដែលមានងារជាអុកញ៉ានៅមន្ត្រីធំធំរបស់រដ្ឋបានប្រើតួនាទីនិងអំណាចគ្រប់មធ្យោបាយដើម្បីប្រមូលឈើខុសច្បាប់ធំធំធ្វើអាជីវកម្មជាទ្រង់ទ្រាយធំក្នុងតំបន់អភិរក្សពួកគេអះអាងថាប៉ុន្មានឆ្នាំចុងក្រោយនេះការឈូសឆាយបំផ្លាញព្រៃឈើពីសំណាក់អ្នកវិនិយោគនិងអ្នកមានអំណាចតាមរយៈការទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលនឹងឈ្មោះរកស៊ីព្រៃឈើកំពុងបំផ្លាញព្រៃឈើកម្ពុជាយ៉ាងអាក្រក់ជាទីបំផុតដែនជម្រកសត្វព្រៃកែវសីមាដែលមានផ្ទៃដីសរុបជិត300,000ហិកតាស្ថិតនៅក្នុងភូមិសាស្ត្រខេត្តមណ្ឌលគិរីដែលជាដែនជម្រកសត្វព្រៃទទួលរងការកាប់ឈើមានតម្លៃជាប្រព័ន្ធពលរដ្ឋនៅសង្គមស៊ីវិលមានការព្រួយបារម្ភជាខ្លាំងចំពោះបទល្មើសព្រៃឈើក្នុងដែនជម្រកកែវសីមានេះប្រជាសហគមន៍ការពារព្រៃឈើបានអំពាវនាវឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់និងពិនិត្យឲ្យបានច្បាស់លាស់ពីការធ្វើដីសម្បត្តិដីព្រៃទៅឲ្យឈ្មោះធំៗព្រមទាំងពិនិត្យមើលមន្ត្រីរដ្ឋាភិបាលរបស់ខ្លួនដែលប្រើអំណាចប្រមូលដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនឲ្យបានម៉ត់ចត់ផងដែរ